សូមស្វាគមន៍មកកាន់ការសិក្សានៅ Python Programming Language ហើយនៅក្នុងវគ្គនេះបាទគឺយើងតទៀតបាននៅ request របស់យើងហើយខ្ញុំនឹងធ្វើការលើកយកនៅ post បាទយកមកចែកជូននឹងបងប្អូនអរគ្នាអញ្ចឹង post នេះគឺសំខាន់ណាស់បាទគឺយើងអាច which is upload file យើងអាច post នៅ Excel មួយបាទចូលទៅកាន់ HTTP ក៏ដូចជា host របស់យើងបាទហើយយើងអាច set នៅ password username និយាយទៅតាមហ្នឹងយើងអាច access ដោយបើសិនជា host របស់យើងមកទាមទារនៅ username ឬ password ឯបានបើយើងអាច set នៅ password set នៅ username បានអរជាការចាប់ផ្ដើមដំបូងនេះបាទខ្ញុំដូចបងប្អូនឃើញនៅ folder ខាងក្រោមនេះគឺខ្ញុំមាននៅ file ដែលមានឈ្មោះថា hfs server បាទ which is file នេះហើយបងប្អូនអាច download បាននៅក្នុង which is Google ដោយវាយដាក់ថាពាក្យថា hfs អញ្ចឹងបាទវាធ្វើការ load ឡើងមកហើយយើងធ្វើការចុច run ចេះឥឡូវនេះគឺវាអញ្ចឹងបាទខ្ញុំអាចបង្កើតនៅ folder មួយដើម្បីប្រាប់ថាអូខេពីណាក៏ដោយក៏អាច which is upload ចូលមកកាន់ folder របស់ខ្ញុំហើយចូលមកកាន់ directory ដែលជា which is http file server នេះអូខេអញ្ចឹងដើម្បីបង្កើត folder ខ្ញុំធ្វើការ right click បង្កើត folder មួយហើយខ្ញុំ folder នេះបងប្អូនដាក់ឈ្មោះអ្វីបានតែខ្ញុំនិយាយថា which is going to be upload ហើយខ្ញុំនឹងធ្វើការចុចមកឆ្វេងទាញនៅ upload folder នេះបាទចូលមកកាន់ visual file system ហើយវាសួរយើងថា do you want anyone to be able to upload to this folder ហើយយើង click yes វាថាបើសិនជាបងប្អូនចង់ turn នៅ folder វា upload នេះខ្លាយទៅជា folder ដែលពីណាក៏អាច access បានបង click yes តែបើមិនចឹងទេគាត់នៅជា folder ធម្មតាបងប្អូន click ទៅលើ no ប៉ុន្តែដោយសារតែដូចខ្ញុំបាននិយាយមេរៀននេះគឺយើងសិក្សាអំពីការ upload ចឹងហើយគឺ click yes ឥឡូវ folder នេះវាធ្វើការ return មកទៅកាន់ red អ្វីដែលបងប្អូនត្រូវធ្វើ right click ទៅលើ upload folder ហើយចូលមកកាន់ property នៅខាងក្រោមនេះកន្លែងនេះគឺ which is permission ដែលចង់និយាយអំពី folder នេះតើយើងឲ្យគេធ្វើឲ្យបានខ្លះបាននៅក្នុង folder ហ្នឹងវាមាន access delete ហើយនិង upload អ្វីដែលយើងត្រូវធ្វើបាទគឺយើង click ទៅលើ anyone នេះគឺមានន័យថាពីណាក៏អាច access កើតហើយយើងចូលមកកាន់ delete ហើយយើង click ទៅលើ anyone នេះគ្នាពីណាក៏អាច delete នៅ file ហ្នឹងកើតហើយចូលមកកាន់ upload ហើយ click បាត់ទៅលើ anyone មានន័យថាពីណាក៏អាច upload ចូលកើតហើយចុងក្រោយគេបាទយើង click ទៅលើ apply ដើម្បី apply ដូច set up នៅ new permission របស់យើងអូខេចប់តែប៉ុណ្្នឹងឥឡូវនេះក្នុង Python ដោយសារយើងមាននៅ which is visual file system វាមាន http ពីយ៉ាងណាមិញបាទខ្ញុំធ្វើការ copy នៅអាសយដ្ឋាននេះ which is http address របស់ខ្ញុំនេះខ្ញុំធ្វើការចូលមកកាន់ Firefox ហើយខ្ញុំនឹងធ្វើការផាសវាដាក់មិនចេះឥឡូវគេវា online ទេបងប្អូនគេ online ហើយមាន folder បើខ្ញុំ click ចូលទៅក្នុង folder បាទមានទាំងអស់អត់មាន file បើយ៉ាងណាមិញបាទបើយើងអាចនៅក្នុង which is http web page របស់យើងនេះបើយើងអាច click upload បានបាទនិយាយទៅយើងអាច browse យើងអាច upload ចូលបានបើយ៉ាងណាមិញបាទយើងអត់ចង់ធ្វើអញ្ចឹងទេក៏ប៉ុន្តែយើងចង់លក្ខណៈមួយយើងទៅ save code ពី Visual Studio យើង save code នៅក្នុង Python យើងប្រាប់ថាអូខេខ្ញុំមាននៅ file នៅក្នុង directory which is YouTube នេះខ្ញុំធ្វើការបង្កើតនៅ file មួយខ្ញុំ right click ហើយបង្កើតនៅ file មួយហើយខ្ញុំដាក់ឈ្មោះថា just going to be khmer.txt ហើយខ្ញុំនឹងធ្វើការចូលទៅកាន់ khmer.txt នេះខ្ញុំនិយាយថា which is going to be hello Cambodia ហើយនៅក្នុងនេះនិយាយថា hello world តែមិនហើយខ្ញុំធ្វើការ click save អូខេបើយ៉ាងណាមិញបាទយើងមាននៅ which is khmer.txt ដែលជា text របស់យើងនេះហើយខ្ញុំធ្វើការទៅ save code នៅក្នុង Python វាថាអូខេនេះគឺជា file ដែលអ្នកត្រូវ read ហើយបន្ទាប់ពី read ហើយគឺអ្នកឯងធ្វើការ which is ប្រើនៅ which is http request ដែលប្រើនៅ post វានឹងធ្វើការ send នៅរាល់ information ដែលនៅក្នុង file នេះទាំង3យ៉ាងអីទាំងអស់ហើយវានឹងធ្វើការ send request បាទមកកាន់ http file server ដែលយើងកំពុងមាននេះហើយវានឹងធ្វើការ upload automatic មកបាទទៅ save code ពីនៅក្នុង Visual Studio Code អញ្ចឹងអ្វីយើងត្រូវធ្វើឡើយនេះបាទនៅក្នុង Visual Studio Code ដំបូងគេបាននិយាយ which is going to be import request ហើយនឹងក៏មាន which is going ខ្ញុំនឹងធ្វើការបង្កើតនៅ function មួយហើយwhich is យើងត្រូវការនៅ URL សិនដំបូងយើងត្រូវការនៅ URL which is represent អំពី URL ដែលយើងត្រូវ upload បាទឬក៏យើងអាចនិយាយថា host និយាយថា host ចេះឲ្យបងប្អូនឆាប់យល់ host URL សេរីខូទៅកាន់
which is អាស្រ័យដ្ឋាននេះយើងកំពុងមាននេះប៉ុន្តែខ្ញុំដាក់ទាំង full នេះទាំងអស់ចេះ copy ដាក់បញ្ចូលនេះអូខេឥឡូវយើងមាននៅអាស្រ័យដ្ឋានរបស់យើងដែលយើងអាច upload បញ្ចូលក៏ឥឡូវនេះយើងត្រូវការនៅ which is file បាទ file របស់យើងគឺយើងបានបង្កើតហើយមិនអញ្ចឹងគឺ which is khmer.txt នេះអូខេតមកទៀតបាទនៅខាងក្រោមនេះខ្ញុំធ្វើការ define មក which is function មួយដែលនិយាយថា which is going to be upload file ហើយនៅក្នុង parenthesis មកណាគឺខ្ញុំថា x បាទ represent អំពី URL ថ្ងៃក្រោយពេលក្រោយនៅពេលយើងធ្វើហើយនៅក្នុងនេះផងដែរខ្ញុំនិយាយថា which is going to be with request dot post submit is request dot post ហើយ option ទី1នេះផងដែរបើគឺចង់និយាយអំពី URL បាទ URL ដែលយើង which is ការយើងទៅ post បាទចូលទៅកាន់ which is host របស់យើងនេះចុះឡើយនេះខ្ញុំដោយសារខ្ញុំមាន h which is URL នេះខ្ញុំដាក់ឲ្យចូលមកចេះហើយបន្តមកទៀតបាទគឺ option ទី2បើចង់និយាយអំពី file ដែលយើងត្រូវ upload ឡើយខ្ញុំធ្វើការនិយាយថា file serial មកកាន់ curly braces ហើយនៅក្នុង curly braces នេះវាពីព្រោះនៅកន្លែងនេះបងប្អូនអ្នកគ្នាទៅចាំថានៅក្នុងrequest នេះបាទភាគច្រើនគេប្រើនៅ which is dictionary បាទដែលចង់និយាយពីខាងឆ្វេងដៃគឺ file ហើយខាងស្ដាំដៃគឺ which is ការដែលយើង open នៅ file របស់យើងហើយយើង read នៅ binary មានន័យថាយើង read ពីព្រោះថាមានន័យថាអញ្ចឹងមានន័យថា khmer.txt ឡើយនេះនៅពេលដែលនៅក្នុង Python គឺវានឹងធ្វើការ read រាល់ binary ដែលនៅក្នុង khmer.txt នេះហើយវានឹងធ្វើការ send រាល់ information ទាំងអស់ដែលជាប់ពាក់ព័ន្ធនៅក្នុង khmer.txt នេះទាំង binary ទាំងឈ្មោះទាំងអីទាំងអស់ដែលប្រើនៅ which is នៅក្នុង dictionary វានឹងធ្វើការ send raw information ហ្នឹងទៅកាន់ which is http file server នេះហើយ upload បញ្ចូលអញ្ចឹងនៅក្នុងនេះបងដែរគឺយើងត្រូវតែប្រើនៅ which is dictionary បាទកន្លែងនេះគឺអញ្ចឹង which is key ដំបូងគេនេះគឺបងប្អូនអាចដាក់អ្វីក៏បានតែខ្ញុំនិយាយថា file ទេ file ហើយបន្តមកទៀតយើងនិយាយ colon ពីព្រោះវាជា dictionary ហើយដំណងទី2 which is យើងត្រូវតែ which is open នៅ directory file របស់យើងដើម្បីយើង read a binary អញ្ចឹងកន្លែងយើង is going to be open បាទ parenthesis ហើយនៅក្នុង parenthesis ផងដែរគឺយើងត្រូវការwhich is យើងត្រូវការនៅ file which is the ទី1 directory file ដែលយើងត្រូវបើក read នៅ binary របស់យើងគឺ directory file ដែលយើងត្រូវបើក read បាទ which is directory file ដែលយើងត្រូវបើក read នៅ binary គឺ which is khmer.txt នេះបាទយើងមិនត្រូវនិយាយថា c colon front slash bla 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 ហើយមិន khmer.txt ប៉ុន្តែយើងអាចនិយាយ khmer.txt យកពីព្រោះយើង execute Khmer Python បាទនៅក្នុង directory មួយគ្នាចឹងកន្លែងនេះគឺយើងនិយាយថា khmer.txt ហើយ option ទី2បើគឺចង់និយាយអំពី mood បាទយើងមិនអាចនិយាយថា read ហើយក៏យើងមិនអាចនិយាយថា write ប៉ុន្តែយើងread បាទ read នៅ binary អូខេអញ្ចឹងដោយសារតែ which is កន្លែងនេះបើវាធ្វើការបើកនៅ file khmer.txt ពី directory នេះមកហើយវា read នៅរាល់ binary ទាំងអស់ដែលនៅក្នុង file ហ្នឹងហើយមានទាំងឈ្មោះមានទាំងអីហើយវាធ្វើការ post បាទនៅ file ហ្នឹង file ដែលជា khmer.txt ហ្នឹងចូលមកកាន់ x ដែលជា URL ដែលយើងដាក់ទីទៀតគឺ which is http ដែលជា which is file server នេះហើយនៅក្រុមនេះបាទគឺខ្ញុំចង់ឲ្យវា return ទៅកាន់ statute code បន្តិចដែលខ្ញុំនិយាយដែរ which is ចូលមកនេះ with request submit មិនមែនអញ្ចឹង which is ask web ហើយនៅក្រុមនេះបាទខ្ញុំនឹងធ្វើការឲ្យវា print sound message បន្តិចនៅពេលដែលវា upload វាឲ្យវា show នៅ which is statute code ដែលនិយាយថា web.statute code បាទតែហ្នឹងឥឡូវនេះយើងមាន function នេះនៅខាងក្រោមនេះគឺយើងអាច call វានិយាយថា which is going to be upload software មិនមែន upload នៅខាងលើនេះ software កន្លែងនេះវាត្រូវ upload file នៅខាងក្រោម upload file ហើយ document x នេះគឺ which is host URL នេះយើងផាស host URL នេះចូលនិយាយថា host URL អូខេអ
Say you mean thumb and like chop down execute ban which is khmer.py you want that we upload cho lot I just mở ra tao mới sẽ bị load lang mau which is HTTP file server bao nhiêu on cho mình dùng clearនៅ console này thầm mình đấy là mình dùng execute nó khmer Python nữa cái gì vậy là require which is vì ta upload khmer.txt fully upload khmer.txt 27 at 7.8 KB per second ហើយវានិយាយថា request post upload ហើយ message នៅក្នុង console Python របស់យើងគឺវាលោតឡើងមក200អញ្ចឹង200នេះបាននៅក្នុងភាសា Python គឺមានន័យថា successful បាទបងប្អូនចាំ200នេះគឺមានន័យថា successful បាទហើយ200នេះគឺភាគច្រើនគេវាច្រើនលោតមកនៅក្នុង which is HTTP បាទនៅពេលដែលយើងប្រើនៅ HTTP យើង request មួយយើងធ្វើមួយវាច្រើនលោត200ហើយបើសិនវាលោតនៅ203អត់ពេលតែវាលោតនៅ403ឬក៏409ភាគច្រើនវា error បាទក៏ប៉ុន្តែវាលោតនៅ200យើង200គឺមានន័យថា successful បាន upload complete ដោយតែបងមិនឃើញ upload complete ហើយបើសិនខ្ញុំឥឡូវនេះបាទខ្ញុំចង់បញ្ជាក់បន្តិចបើសិនខ្ញុំចូលមកកាន់ home ដែលជា server HTTP ខ្ញុំចូលមកកាន់ upload folder សួរតែឃើញខ្មែរអត់ពេលឃើញមកខ្មែរ.txt ខ្ញុំបាន upload ចូលបាទហើយខ្ញុំបើកឥឡូវឃើញថាមាន hello Cambodia hello world perfect ឥឡូវខ្ញុំចង់បើកចូលមកកាន់ web browser បន្តិចក្នុង web browser ហើយយើងមានមែនគេវានៅក្នុងនេះ which is localhost upload khmer.txt គេត្រឹមត្រូវអញ្ចឹងសារដែលបងប្អូនបានយល់បាទអានេះគឺជាវានិយាយចំទៅវាសារតែខ្លីមែនតើបងប្អូនអរគ្នាបាទគាត់តែយើងបាទយើងគាត់តែនិយាយទៅ request post យើងមាន host របស់យើងហើយមាន file របស់យើងក៏ប៉ុណ្ណឹងយើងអាច post បាននិយាយទៅអត់មានផ្សេងទៀតអញ្ចឹងដោយសារដែលបងប្អូនបានយល់នៅក្នុងនេះគឺនៅមានទៀតបាទនៅក្នុងវគ្គក្រោយហើយយើងនឹងជួបគ្នាvàoវគ្គក្រោយបន្តទៀត